បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយសម្រាប់ថ្ងៃនេះខ្ញុំក៏មានវីដេអូមួយចង់ចែករំលែកបងប្អូនគ្នាពីរបៀបភ្ជាប់គម្រោង SIM Smart ថ្មីបងប្អូនអញ្ចឹងខ្ញុំអង្គុយនឹកសុកសុកក៏ស្រាប់តែឃើញគម្រោងថ្មីរបស់ Smart នេះគឺចំណេញមែនតើសម្រាប់បងប្អូនដែលចង់ភ្ជាប់អឺឬក៏យើងហៅដូរលុយហ្នឹងបងប្អូនអញ្ចឹងគម្រោងថ្មីនេះគឺល្អប្រើមែនតើបងប្អូនសម្រាប់បងប្អូនដែលយើងធ្លាប់ភ្ជាប់គម្រោងចាស់អញ្ចឹងយើងធ្វើការផ្ដាច់ ទាំងអស់សិនហើយយើងភ្ជាប់គម្រោងថ្មីឡើងវិញបងប្អូនណាអញ្ចឹងអឺសម្រាប់ការផ្ដាច់គម្រោងហ្នឹងក៏ខ្ញុំបានធ្លាប់ធ្វើវីដេអូជូនមួយដែរអញ្ចឹងបងប្អូនអាចចូលមើលក្នុងវីដេអូចាស់ទៅហើយនេះគឺជាគម្រោងថ្មីបងប្អូនហើយសម្រាប់គម្រោងថ្មីនេះយើងចំណេញហ្នឹងបងប្អូនដល់ពេលដែលយើងភ្ជាប់ទៅយើងបានឧទាហរណ៍នេះ2ដុល្លារនេះយើងបានអឺបានដល់ 30G ហើយ1ដុល្លារកន្លះអឺ1ដុល្លារកន្លះនេះយើងបានដល់តែ 20G ហើយសម្រាប់ភ្ជាប់បងប្អូនចុចតាមនេះណាអឺភ្ជាប់ដើម្បីភ្ជាប់ហ្នឹងយើងមើលតាមហ្នឹងមកផ្កាយ1725ផ្កាយអឺ150ត្រង់ជុកបញ្ជូនណាយ៉ាងនេះគម្រោងអឺម៉ារីកន្លះបងប្អូនយើងថា1ដុល្លារកន្លះហើយសម្រាប់នេះអឺ2ដុល្លារយ៉ាងគម្រោងថ្មីនេះគឺល្អបងប្អូនសម្រាប់អឺគម្រោងនេះគឺល្អមែនទែនបងប្អូនហើយសម្រាប់ព័ត៌មានបន្ថែមបងអាចតាក់ទងតាមនេះណាតាមលេខនេះហ្នឹងហើយអរគុណ។